Yo សួស្តីអ្នកគ្នាខ្ញុំសែតសុខថ្ងៃនេះខ្ញុំមកប្រាប់ពី game pass ដែលយើងគួរទិញនិង game pass ដែលយើងមិនគួរទិញមុននឹងចូលវីដេអូយើងសូមចាប់រូបមួយសិនដឹងចូលគិតសនេ100%នេះមើល Oh my god, Kid Soul Spin អ្នកគ្នាតោះកុំឲ្យខាតពេលយូរចូលវីដេអូរបស់យើងទាំងអស់គ្នាបាទចូលដល់ game pass ទី1គឺជា game pass ត្រាប់ឆេងគុណ2អត្ថប្រយោជន៍ game pass មួយនេះគឺជួយឲ្យអ្នកគ្នាវាយមេទៅវាត្រាប់របស់លឿនជាងមុនគុណនឹង2ឧទាហរណ៍ Hello ខ្សែមួយនេះគឺអត្រាត្រាប់របស់វាគឺ2%នៅពេលដែលយើងមានអា game pass ឆេងគុណ2គឺអត្រាត្រាប់របស់វាគឺឡើងដល់4%បើសួរថាអ្នកគ្នាគួរទិញអា game pass នឹងដែរទេចម្លើយរបស់ខ្ញុំគឺអត់ទេដោយសារតែ game pass មួយហ្នឹងគឺវាពឹងលើសំណាងយើងទេបាទតែបើសិនជាអ្នកគ្នាមាន Robux អ្នកគ្នាទិញវាទៅអាហ្នឹងក៏វាល្អមួយយ៉ាងដែរតោះយើងចូលដល់ game pass បន្ទាប់គឺជា game pass passport គឺជា game pass ទូកហ្នឹងអ្នកគ្នាអត្ថប្រយោជន៍របស់ game pass ទូកនេះគឺវា unlock អាទូកនេះអ្នកគ្នាអាទូកស្លាបនេះហើយនឹងអាទូកនេះគឺអាទូកហ្នឹងគឺវាអត់ប្រយោជន៍ខ្លាំងតែវាបានទៅជិះលឿនទេអ្នកគ្នាមើលជិះលឿនជាអាទូកយើងធម្មតាតែអ្នកគ្នាគួរទិញ game pass តែទេចម្លើយគឺអត់ដោយសារតែ game pass មួយនេះគឺវាមិនជួយស្អីដល់យើងទេវាក្រៅពីអាទូកជិះលឿននេះវាមានស្អីទៀតទេក្រៅពីហ្នឹងចឹងហើយអ្នកខ្ញុំបាច់ទិញបាន Robux ទេអានោះវាថ្លៃដល់ទៅទេ Robux អីខ្ញុំបាច់ទិញទេចិត្តទិញអា game pass ត្រាប់ឆេងគុណ2វាល្អជាងហ្នឹងចូលដល់ game pass ទី3គឺជា game pass money គុណ2អត្ថប្រយោជន៍របស់ game pass money គុណ2គឺនៅពេលដែលអ្នកគ្នាដាក់ quest ឬក៏វាយ NPC ទៅគឺវាត្រាប់ money គុណ2ឧទាហរណ៍ quest នេះគឺវាឲ្យ13000អញ្ចឹងនៅពេលដែលយើងធ្វើ quest នឹងហើយគឺវាមិនមែនបាន13000ទេគឺវាបានរហូតទៅដល់26000នេះអ្នកគ្នាគឺវាបានចំនួន26000តែអ្នកគួរទិញហ្គេមអត់សម្រាប់ខ្ញុំគឺអ្នកគ្នាគួរតែទិញដោយសារតែអ្នកគ្នាគឺត្រូវការលុយដើម្បីទិញប្រដាប់ដៃនិងដាវផ្សេងផ្សេងចង់អ្នកគ្នាគួរតែទិញអា game pass មួយនេះគឺវាល្អក្នុងការរកលុយដោយសារតែពេលយើងឡើងនៅសមុទ្រទី2សមុទ្រទី3គឺយើងត្រូវការលុយជាចាំបាច់ដើម្បីចូលដល់ game pass ទី4គឺជា Mastery គុណ2តើ Game Mastery គុណ2ហ្នឹងអត្ថប្រយោជន៍របស់វាគឺម៉េចអត្ថប្រយោជន៍របស់ Mastery គុណ2គឺនៅពេលដែលអ្នកគ្នាសម្រាប់ NPC គឺវាគុណនៅ Mastery ដៃឬកំភ្លើង fruit ដាវរបស់យើងហ្នឹងទៅដើម្បីវា unlock skill លឿនសួរអ្នកគ្នាគួរទិញ game pass ដែរអត់គឺអ្នកគ្នាគួរទិញជាចាំបាច់បាទដោយសារតែយើងឡើងសមុទ្រទី3គឺយើងត្រូវការវាដើម្បីធ្វើ Godhuman ដើម្បីធ្វើ Godhuman បានគឺយើងត្រូវការ level ដៃទាំងអស់គឺ400 mastery អញ្ចឹងបើសិនជាអ្នកគ្នាមាន mastery គុណពេទីគឺអ្នកគ្នា farm យឺតខ្លាំងខ្លាំងមែនតើអ្នកគ្នាចាំអ្នកគ្នាគួរតែទិញវាជាចាំបាច់ចូលដល់ game pass ទី5គឺជា game pass Dark Blade game pass Dark Blade នេះជាអ្វីគឺជាដាវ mythical មួយបាទតែវាគឺថានិយាយថាវាអន់ជាងគេបណ្ដោយក្នុងចំណោមដាវ mythical ទាំងអស់ទាំង damage ទាំងអី skill អីគឺអន់ជាងគេទាំងអស់ហើយសួរថាអ្នកគ្នាគួរទិញ game pass មួយនេះអត់គឺអ្នកគ្នាមិនបាច់ទិញទេតែបើសិនអ្នកគ្នាស្រឡាញ់ចង់ទិញវាអ្នកគ្នាទិញទៅដោយសារតែ game pass មួយនេះគឺដាវវាគឺស្អាតខ្លាំងមែនទែនការដាវវាគឺស្អាតប៉ុន្តែវាថ្លៃបន្តិចគឺ1200 Robux ខ្ញុំអត់រីមកអ្នកគ្នាទិញដាវមួយនេះទេគឺវាដោយសារតែវាថ្លៃហើយវាតម្លៃវាគឺអន់ជាងដាវ mythical ផ្សេងផ្សេងដែលគេ free ឲ្យហ្នឹងអញ្ចឹងអ្នកគ្នាមិនបាច់ទិញទេអាហ្នឹងអត់ប្រយោជន៍ទេតែដូចខ្ញុំនិយាយយ៉ាងបើសិនអ្នកគ្នាស្រឡាញ់អ្នកគ្នាទិញទៅដូចខ្ញុំខ្ញុំស្រឡាញ់អាដាវនេះគឺខ្ញុំទិញវាបាទដោយសារតែវាស្អាតណាស់តែហើយវីដេអូយើងក៏មានប៉ុណ្្នឹងបាទដោយសារតែអា game pass អឺ fruit notify ហ្នឹងគឺខ្ញុំអត់មានទេបាទ ចឹងខ្ញុំអត់សូវដឹងច្បាស់ពីវាចឹងចាំមើលនៅពេលណាដែលខ្ញុំមានគឺខ្ញុំនឹង review ឲ្យអ្នកគ្នាបានមើលចឹងវីដេអូរបស់យើងគឺមានប៉ុណ្ណឹង bye bye អ្នកគ្នាជួបគ្នានៅវីដេអូក្រោយអូលេអ្នកគ្នាអ្នកគ្នាកុំភ្លេចជួយ like និង subscribe បាទដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្មីថ្មីទៀត។